បាទពេលនេះខ្ញុំបាទសូមបាទបងប្អូនជនជាតិទាំងក្នុងក្រៅប្រទេសជាទីគោរពនៃជនជាតិបាទពេលនេះគឺខ្ញុំបាទកំពុងតែស្ថិតនៅក្នុងភូមិមួយបាទឈ្មោះថាភូមិបោជាជាងបាទហើយភូមិរលូនស្រុកប្រាសាទបាគងខេត្តសៀមរាបបាទហើយទីតាំងដែលខ្ញុំបាទកំពុងតែឈរនេះគឺស្ថិតនៅនៅខ្វាយស្ពានមួយជាតិបាទជាតិជាតិគឺស្ថិតនៅក្នុងទីព្រាបរិវេណស្ពានបុរាណមួយដែលពីតូចមកគឺមិនដែលស្គាល់ទេហើយទៅតែបានមកដល់ពេលនេះបាទគឺដឹងថានេះគឺមានស្ពានបុរាណមួយគឺឈ្មោះថាស្ពានអូជីជាតិហើយតាមប្រវត្តិសិក្សាស្វែងយល់មកខ្ញុំបានឃើញថាស្ពាននេះគឺជាស្ពានមួយដែលភ្ជាប់បាទពីក្រុងអង្គររបស់យើងនេះគឺទៅកាន់ស្ពានមួយហៅថាស្ពានប្រតិទបាទឬក៏យើងហៅថាស្ពានកំពង់ក្ដីអញ្ចឹងមានន័យថាស្ពានអូជាជាតិនេះក៏ដោយហើយស្ពានថ្មបាយក្រៀមនៅភូមិដូនហុងបាទហើយនឹងនៅភូមិគៀនសង្កែព្រមទាំងស្ពានតាមាសស្ពានថ្មឬក៏ស្ពានខ្ពស់បាទជាហោហែគឺចាប់ពីក្រុងអង្គររបស់យើងតាមផ្លូវបន្ទាត់ផ្លូវជាតិលេខ6ទៅកាន់ស្ពានប្រាប់ទឹះដែលលោកស្រីបានឃើញស្រាប់ហើយគឺថាស្ពានប្រាប់ទឹះនេះគឺមាននៅក្នុងរែងក្ដាស់លុយរបស់យើងបាទក្ដាស់លុយរបស់យើងក្ដាស់ប្រាក់របស់យើងអញ្ចឹងមានន័យថាផ្លូវតាមផ្លូវផ្លូវជាតិលេខ6នេះគឺមានស្ពានរហូតប្រមាណជា9ទៅ10ស្ពានបាទបើរាប់ទាំងស្ពានប្រាប់ទីផងហើយស្ពាននីមួយៗគឺខ្លះមានបណ្ដោយរហូតទៅដល់9ម៉ែត្របាទខ្លះមានរហូតទៅដល់30ម៉ែត្រខ្លះរហូតទៅដល់25ម៉ែត្រឬក៏28ម៉ែត្រគឺអាស្រ័យទៅតាមទំហំស្ទឹងបាទនៃអូឬក៏ស្ទឹងបាទដែលនៅតាមផ្លូវជាតិលេខ6បាទហើយគ្រប់ស្ពានទាំងអស់យើងសង្កេតឃើញថាត្រូវបានអាជ្ញាធរអប្សរាក៏ដូចជារាជរដ្ឋាភិបាលគឺគាត់បានអភិរក្សថែរក្សាទុកបាទដោយមានការកសាងនៅសំណង់ស្ពានថ្មីបាទដើម្បីឲ្យមានការបើកបរចរាចរណ៍ជំនួសបាទស្ពានបុរាណរបស់យើងអញ្ចឹងទេគ្រប់ស្ពានបុរាណរបស់យើងដែលត្រូវបានកសាងពីថ្មបាយក្រៀមបាទដែលស្ថិតនៅក្នុងរាជការរបស់ព្រះបាទជ័យវរ្ម័នទី7គឺភាគច្រើនគឺត្រូវបានយើងឃើញថាមានពីរែងក្រុងអង្គររបស់យើងទៅកាន់ស្ពានប្រាប់ទិសឬក៏បន្តដំណើរទៅកាន់ខេត្តកំពង់ធំតទៅទៀតបាទខ្ញុំមិនដឹងថាតើស្ពាននេះមានប្រវត្តិបែបម៉េចបាទហើយមានប្រវែងនិងបណ្ដោយយ៉ាងម៉េចហើយប្រវត្តិយ៉ាងណាទៅបានស្ពាននេះមានសភាពហាក់ដូចជាមានសភាពទ្រុឌទ្រោមមែនទែនបាទថ្មីបិទតែនៅចិត្តនៅទីក្រុងហរិហរឡៃឬក៏ប្រាសាទបាគងចម្ងាយប្រមាណជា3គីឡូម៉ែត្រទេក៏ប៉ុន្តែមិនដឹងថាប្រវត្តិយ៉ាងម៉េចទេឥឡូវនេះយើងមកជួបជាមួយនឹងអ៊ំប្រុសបាទដែលជាអ្នកដែលធ្លាប់បានដឹងពីប្រវត្តិខ្លះៗនៃស្ពាននេះហើយណាមួយអាស្រ័យឋានរបស់គាត់ទីកន្លែងនៅរបស់គាត់គឺនៅចិត្តនឹងតែម្ដងបាទចម្ងាយប្រមាណជាថា50ម៉ែត្រចុះបាទគឺផ្ទះរបស់គាត់ឥឡូវយើងទៅជួបជាមួយនឹងអ៊ំប្រុសជាមួយគ្នាបាទបាទអ៊ំសូមជម្រាបសួរអ៊ំជម្រាបសួរអ៊ំបាទបាទអ៊ំបាទអរគុណណាស់អ៊ំដែលផ្ដល់កិត្តិយសឲ្យមួយបានមកជួបអ៊ំនៅក្នុងពេលនេះអ៊ំឈ្មោះអីដែរសុកឡោសុកចិត្តតិចសុកឡោឈ្មោះសុកឡោលោកអ៊ំសុកឡោបាទហើយលោកអ៊ំរស់នៅក្នុងភូមិអ៊ំជានេះបាទហើយនៅចិត្តនឹងស្ពាននេះតែម្ដងបាទរស់នៅចាប់ពីសម័យបរាំងមកពីដេញពីគុកចាស់មកអ៊ំនៅតាមណត់ជាតិចាប់មកនៅអូហើយអ៊ំអញ្ជើញមកនៅទីនេះនេះតាំងពីអាយុប្រមាណយូរហើយគិតទៅវាចូល60
យើងនិយាយចូល50ឆ្នាំហើយជំនាន់អូតាំងពីកន្លោះវិញចុះនេះនេះប៉ុណ្ណេះអូអូមានកន្លោះណាទូទូចុះទូទូចាលើអំប្រជជនប្រហែលហើយជឿន6ពេល68អំពេល68ហើយអញ្ចឹងទេមានន័យថាតាំងពីតូចរហូតដល់ពេលនេះគឺអំនោះនៅក្បែរនឹងស្ពានអូនជានឹងរហូតមកអញ្ចឹងទេឆ្លងកាត់មកប្រហែលជា60ឆ្នាំមកនេះតើអំមានជួបប្រទេសនៅព្រឹត្តិការណ៍អ្វីសំខាន់សំខាន់ជាតូចនឹងស្ពាននេះខ្លះដែរទេអំវាមានពេកអើយតែប៉ុន្តែខ្ញុំវាកើតមិនទឿនដែលប្រាំងវាបំបែធ្វើស្ពានខាងនោះអត់កើតទឿនទេអូក៏អត់ទឿនប្រាំងដែលមកធ្វើស្ពានបំបែស្ពានអំបំបែស្ពានថ្មីហើយទុកស្ពាននេះទុកសិនស្ពាននេះដូចថាវាដីវហោលុបទៅវាបាក់អីនៅខាងនោះណាបាក់ទៅប្រាំងទៅធ្វើខាងនោះវិញអូបាទអញ្ចឹងមានន័យថាអ៊ំកើតមិនទាន់ទេកើតអត់ទឿនទេបាទប៉ុន្តែអ្វីដែលអ៊ំកើតទាន់ដូចជានៅសម័យខ្មែរក្រហមតើស្ពាននេះនៅប្រើប្រាស់ទេអត់ទេអត់មានប្រើប្រាស់ទេប្រើតែស្ពានអូស្ពានមុនបានន័យថាសម័យមានស្ពាននៅក្បែរហ្នឹងជាស្ពានថ្មីបាទបាទហើយអញ្ចឹងនៅក្រោយមកទៀតអ៊ំមានដឹងថាហេតុអីបានជាស្ពាននេះវាមានសភាពដូចរាក់ម្ល៉េះវិញរៀននោះដែលរៀនឆ្នាំដែលទីធ្វើខ្នល់នេះមកឈូសដីមកទលាក់មកលុបអូឈូសធ្នល់មកទលាក់ដីចូលមកបាទចូលដីគោលបំណងគេដើម្បីកប់ស្ពាននេះទេឬក៏យ៉ាងម៉េចគោលបំណងនោះគេគោលបំណងគេគាត់នោះគេកន្រងប្រងរើណាបាទប៉ុន្តែដូចថារាជការគេអត់ឲ្យរើឲ្យទុកបោះបុរាណបានធ្វើតែខាងនោះវិញអូគោលបំណងគេប្រងរើអូគេរើទៅធ្វើអីគេរើធ្វើស្វៀនគេរើធ្វើស្វៀនខាងនោះណាគេរើក៏មកពិបាកនេះណាអូទៅគោលរាជការដឹងអត់ឲ្យជប់រើបាទអំបាទបាទអញ្ចឹងចូលនៅក្នុងសម័យអាមេរិកកាំងនៅពេលដែលចូលមកទម្លាក់ត្របែកអីតើវាមានការប៉ះពាល់មកលើរិញស្ពាននេះទេហើយប្រជាជនបងប្អូនយើងក៏នោះអ៊ំនៅនេះអត់មាន75នៅនេះឯងនៅនឹងឯងហើយអ៊ំមានធ្លាប់មានប្រវត្តិយ៉ាងម៉េចជាមួយនឹងកន្លែងនេះប្រវត្តិយ៉ាងម៉េចក៏ឆ្នាំ75អាមេរិកកាំងមកទម្លាក់មករត់មកនៅក្នុងរូមនេះឯងអូបាទតែនៅក្នុងចន្លោះពួកចំណងមកភូមិមាននៅចែកគ្នាមករូមមកគ្រួសារអូបាទតែនេះកន្លែងត្រង់សេមកត្រង់សេបាទតែវាទម្លាក់ក្របាយចូលមកហើយយើងរត់មកកិច្ចនៅក្នុងកន្លែងនេះហើយអូមានដឹងថាតើវាទម្លាក់ត្រូវស្ពានទេឬក៏អត់ត្រូវអត់តែមានទម្លាក់ឌីនេះទេទម្លាក់តែចង្ាយ1គីឡូតែខាងនោះ1គីឡូណែអូបើសិនបើសិនទម្លាក់ត្រូវហើយសិនដល់អូអស់ចាំទេអូមើលតើស្ពាននេះមានប្រវែងបណ្ដោយប្រហែលម៉ែត្រស្ពាននេះខ្ញុំដឹងថា210រួន210រួនណាបាទ210ហោង210ហោងអញ្ចឹងមានន័យថាវានិយាយទៅវាប្រហែលនឹងសឹងនៃស្ពានកំពង់ក្ដីអូអញ្ចឹងមានន័យថាវែងដែរវែងនោះដល់ទីនោះដល់ទៅដើមឈើនេះយើងឃើញតែកសាងពីថ្មបាយក្រៀមហើយទិដ្ឋភាពនៅខាងលើនេះគឺជាធម្មតាអ៊ំមានសង្កេតឃើញមានបង្កាន់ដៃនេះអីអីខ្លះដែរអ៊ំអត់ឃើញតែគេជីកដែរកាលពីស្មៃនោះដែលចូលមកដល់ហើយដែលរៀបរើដែលប្រងធ្វើធ្នល់គេជីកតាមនេះមើលអូជីកមើលទៅខ្ញុំសួរថាជីកធ្វើអូចគេថាជីកមើលក្រឹសអូជីកដល់ត្វងទៅខាងនោះនៅតែដើមខ្នោខ្ញុំមួយនេះអត់ជីកកើតជីកទៅខាងតើជីកជើងជីកកើតនេះជីកលឹកសោះដែលជីកជីកបាទអូប៉ិនគេជីកថារមមើលក្រឹសទៅខ្ញុំក៏រមមើលក្រឹសជាការពិតទៅអ៊ំមានដឹងទេកំពស់ស្ពាននេះដែលអ៊ំជួបដែលកាលតែមិនទាន់គេលុបដីតែជម្រៅស្ពាននេះតែប្រហែលម៉ែត្រទៅក្រោមដើរក្នុងផុតក្បាលដែលក្រុមនេះផុតក្បាលបាទផែជីគឺពោះផែជី1ម៉ែត្រ7តម៉ែត្រ3តបាទន័យថាចុះចំពោះដីដែលលុបនេះលុបហែប្រហែលម៉ែត្រមកពីក្រោមស្ពានវិញវាដូចថាហោពីខាងនោះមកមានប្រហោងហួយមកហោចូលមកនេះវិញបាទតែគេលុបទៅអត់ជីកប្រហោងហួយ
ធ្នល់ចិត្តលុះរាប់ឆ្នាំពីរលុះទៅគេចាក់លុបពេលលុះចាក់លុបមកទីទៅបាទអញ្ចឹងមានន័យថាបច្ចុប្បន្ននេះយើងសង្កេតឃើញមកខាងប្រហោងរុនដល់បង្ហូរទឹកនេះមកខាងយើងសង្កេតឃើញប៉ុន្តែមកខាងទៀតគឺត្រូវបានបិទចិត្តម្ដងដោយសារផ្លូវដោយសារផ្លូវច្បែរហ្នឹងបាទអរបាទនេះវាលលុះពីនៅបរាំងទៅគឺតែទូទៅគេចាក់បំបែទៅខាងខាងវិញបាទអរបាទបំបែតម្រង់ធ្នល់និយាយទៅបំបែតម្រង់ធ្នល់បាទអរចូលកន្លងមកយើងធ្លាប់មានដឹងខ្លះខ្លះទេថាតើបងប្អូនយើងនៅមានជំនឿថាទីនេះមានវត្ថុស័ក្តិសិទ្ធិឬក៏បរមីអីសង្ឃិតនៅដែរទេអ៊ំឬក៏មានការធ្វើពិធីដើម្បីអីយ៉ាងណាយ៉ាងណីដែរទេកន្លងមកអូកន្លែងនេះនេះគេហៅតាគួងអូអញ្ចឹងនៅមានទុកមានទុកចម្លាក់ណារូបនេះអត់អត់មានទុកចម្លាក់ទេដូចថាធ្វើក៏ផ្ទុំផ្ទុំទៅដូចថាមានរបស់គេហៅតាគួងតាគួងហ្នឹងឯងអូតាគួងតាគួងនោះពេលផ្ដើមម៉ាញ់មានរូបកាន់មួយឆ្នាំចូលម្ដងមួយឆ្នាំចូលម្ដងអូយកភ្លេងយកមកលេងណាណាភ្លេងមកលេងបាទជូលអូអស្ចារ្យមែនទែនចុះរៀងរាល់ឆ្នាំដែលក្រោយក្រោយនេះដល់2017 18នេះមានទៀតដែរដាច់ដាច់ទៅមានតែចេះមានតែដូចថាឈឺស្កាត់អុយមានបងប្អូនមួយសែនត្រូវការដូចថាសែនការអុយនេះគេយកមួយសែនទៅឈ្មោះតាគងប៉ុន្តែមើលទៅជារូបរបស់តាបោះតាអីស្អីអូមើលទៅកណោកប្រហែលជាអ្នកដូចថាអ្នកម្ចាស់ស្ពាននឹងតែម្ដងមែនទេអ៊ំណែគេហៅចូលមានជំនឿថានៅមានបរមីពេទ្យចំពោះអ៊ំផ្ទាល់ទេខ្ញុំជឿដែលបរមីបានថាបរមីពេទ្យក្នុងគូមនេះអ្នកណាចូលមកនៅមិនបានប្រាប់គាត់ច្រើនតែអត់ស្រួលអត់បានសេចក្តីសុខទេនោះហើយបាទអ៊ំទៀតតែចូលមកនៅថ្មីយើងប្រាប់អុចធូបប្រាប់គាត់ថាខ្ញុំមកនៅគាត់ចេះចោះទៅថែរសាទៅនៅសុខស្រួលទៅបាទអ៊ំខ្ញុំចង់ដឹងតិចអ៊ំថារវាងចម្ងាយពីស្ពាននេះធម្មតាស្ពាននេះបើគិតពីរឿងអូដែលហូរចូលមកស្ពាននេះចាក់មកស្ពាននេះមានប្រភពពីណាមកដែរប្រភពទឹកនេះផ្ដើមអញគប់យុទ្ធធំចេញពីណាមកវិញស្ទឹងអាស្ទឹងនោះស្ទឹងអាស្ទឹងអាស្ទឹងភូមិស្ទឹងស្ទឹងភូមិស្ទឹងអូនៅខាងនោះវិញបាទហូរហូរចេញមកខាងនេះហូរចេញមកនេះវាជួនធំហូរចេញមកនេះឲ្យមកអូមកហូរពីលិចមកបែករៀនហូរចេញពីលិចចុះហ្នឹងគេហៅកៅស្ទឹងអីគេអានោះហៅភូមិស្ទឹងហៅភូមិស្ទឹងអញ្ចឹងមានន័យថាកន្លែងនោះគឺមានផ្លូវទឹកធំដែលហូរចាក់ទៅបឹងទន្លេសាបបាទអូមើលចូលអាស្ទឹងនោះឯងតើវាមានខ្សែទឹកមួយសម្រាប់យើងបង្ហូរទឹកឲ្យចេញទៅបារាយមួយឈ្មោះបារាយប្រាសាទលលៃទេមានទេអូថ្ងៃគេជីកបំបែចូលតែនោះហើយជីកពីលើមកទេពីមុនមកពីស្បៃអូមកអូមដែលមានឃើញឃើញពីសាសនាអីអត់មានទេអូបាទអញ្ចឹងមានន័យថាលើក្បែរទីក្រុងហរិហរឡៃរបស់យើងនេះគឺមានខ្សែទឹកបុរាណដែលមកដែលធ្វើឲ្យយើងស្គាល់ឃើញថាមានស្ទឹងនៅទីនេះបាទមានស្ទឹងនៅទីនេះអញ្ចឹងទេមានន័យថាស្ទឹងនេះគឺជាផ្នែកមួយដែលយើងធ្វើដើម្បីបន្តទឹកដែលហូរឆ្លងកាត់ពីស្ទឹងភុំមកទីនេះប៉ុន្តែក៏មានស្ទឹងហូរទៅបឹងទន្លេសាបតាមស្ពាននេះដែរមានហូរចងាយពីទៅបឹងទន្លេសាបវិញទៅចងាយពីនេះទៅបឹងទន្លេសាបប្រហែលគីឡូអំដល់ទន្លេសាបហ៎បាទលីសាប់គឺទៅទៅពីនេះមកជាង10គីឡូ13គីឡូជាង13គីឡូបាត់ហូទៅជួបគ្នាក្រោមទៅវិញអូទៅជួបនេះដល់ទៅចេះទៅជួបគ្នាក្រោមជួបនៅសំពងភ្លុកនៅកំពង់ភ្លុកអត់ទេទៅជួបនឹងពោះកៅហ្នឹងឯងអូទៅជួបគ្នានោះឯងខត់ខ្វែងហ្នឹងឯងជួបគ្នានៅកំពង់កៅនោះឯងកំពង់កៅកំពង់ភ្លុកនេះអាកុះទៅដាច់ទៅពីនេះប្រហែលជា7 8គីឡូនេះណាចុកគូអូបាទទៅទៅពីនេះទៅវាដាច់វាលទៅថាតែឯងកុះកៅបាទអ៊ំបាទទៅជួបគ្នានោះឯងជួបបាទបាទហើយតាមស្ទឹងជារៀងរាល់ឆ្នាំដល់ពេលខែវស្សាចូលមកគឺយើងអាចដំណើរគោចរអីតាមដូចថាកណោតទូកអីបានទេតាមស្ទឹងទៅអ៊ំ
តាមនេះសឹងនេះអត់មានទេពីដើមមកមានតែសឹងលលួសទេអូបាទមានតែសឹងលលួសឡើងមកជួបនឹងផ្សារលលួសហ្នឹងហើយចំពោះស្ពាននេះតើនៅចម្ងាយប្រហែលប៉ុន្មានគីឡូពីនេះទៅប្រាសាទលលៃទៅប្រាសាទបាគោហើយមានប្រហែលប៉ុន្មានគីឡូតាមប្រមាណ3គីឡូហើយជា3គីឡូ3គីឡូបាទអញ្ចឹងលោកលស្រីអាចសង្កេតឃើញហើយបានតាមប្រសាសន៍របស់លោកអ៊ំដែលគាត់ជាប្រជាពលរដ្ឋនៅទីនេះតាំងពីតូចមកយើងឃើញថាទីនេះគឺមានបន្សល់ទុកនៅស្លាកស្នាមដ៏ពិសិដ្ឋបាទគឺថ្មបាយក្រៀមជាច្រើនរយដុំបាទដែលត្រូវបានសេសសល់នេះគឺជាស្ពានបរមរាណរបស់យើងដែលត្រូវបានកសាងតាំងពីសម័យសតវត្សរ៍ទី12នៃគ្រិស្តសករាជគឺរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ហើយស្ពានអូជញ្ជាននេះគឺជាស្ពានមួយក្នុងចំណោមស្ពានជាច្រើននៅក្នុងទឹកដីខេត្តសៀមរាបជាការពិតទៅនៅក្នុងទឹកដីខេត្តសៀមរាបគឺមានស្ពានរហូតដល់59ស្ពានបាទដោយឡែកនៅសូនីគមស្រុកសូនីគមក៏មានស្រុកប្រាសាទបាគងក៏មានហើយស្រុកជីក្រែងក៏មានបាទហើយទៅខាងស្រុកស្វាយលើក៏សង្កេតឃើញថាមានស្ពាននឹងដែរហើយស្រុកពួកបាទស្រុកពួកយើងឃើញមានទីធ្លាកូនគោលមួយដ៏ធំដែលត្រូវបានគេអភិវឌ្ឍទៅជាកន្លែងកូនគោលនោះក៏មានស្ពានបុរាណមួយហើយចេញពីស្ពានបុរាណនោះទៅទៀតបាទគឺយើងចំពោះទៅខាងស្រុកអង្គរជុំយើងឃើញស្ពាននឹងអង្គរជុំនោះប្រហែលជា10ស្ពានបាទប្រហែលជា10ស្ពានហើយស្ពាននេះក៏វាបន្តភ្ជាប់បាទពីអង្គរជុំទៅក៏តភ្ជាប់ទៅស្ពានតំបាទដែលយើងហៅថាស្ពានទឹកបាទដែលស្ថិតនៅក្នុងខេត្តឧត្តរមានជ័យនោះទៀតបាទជាងទីកូនខ្មែរបាទកុលបុត្រខ្មែរអ្នកស្នេហាជាតិបាទទាំងអស់គឺសូមមេត្តាទទួលស្គាល់ថានេះគឺជាមរតករបស់យើងដែលយើងមិនអាចកាត់ថ្លៃបានហើយគឺជាមរតកមួយដែលយើងទាំងអស់គ្នាជួយថែរក្សាការពារបីបាច់ធ្វើយ៉ាងម៉េចឲ្យបានគង់វង្សជាបន្តទៀតទុកឲ្យអ្នកជំនាន់ក្រោយបានស្គាល់បានឃើញថានេះជារបស់គេផងមិនថាអញ្ចឹងអ៊ំបាទបាទអញ្ចឹងបន្តិចទៀតនេះខ្ញុំបាទនឹងសូមជម្រាបលាអ៊ំទៅហើយក៏ប៉ុន្តែចុងក្រោយនេះចង់ជម្រាបសួរអ៊ំថាឥឡូវបើសិនជាយើងចង់ធ្វើដំណើរមកទស្សនាស្ពាននេះអ៊ំអាចប្រាប់ទិសដៅបានទេម្ដងផ្លូវកណ្ដាលស្រួលទីតាំងដែលថាមកដល់ទីនេះតំណងតំណែងមានណាទីតាំងដែលចំណាំបានមានហៅផ្លូវ highway មកពីលងវែងមកពីលងវែងមកពីភ្នំកលែនបាទបាទមានប្របាក់រោទេមែនណាអ៊ំបាទអត់បាទខាងលិចផ្សារលលួសហើយជាខ្លះគីឡូមែនអ៊ំមានខាងលិចទេនេះផ្សារបាគងអ៊ំផ្សារលលួសខាងក្រូងខាងក្រូងនៅខាងលិចផ្សារក្រូងផៃជាមួយគីឡូមួយគីឡូបាទមួយគីឡូមួយគីឡូហើយទៅមកពីកើតប្រាសាទលលៃបាទមកពី3គីឡូ3គីឡូបាទហើយមានផ្លូវមួយបត់ទៅព្រំកលែនបាទន័យថាម្ដុំក្បែរនឹងតែម្ដងនោះហ่าអូយស្រួលរកទៅអញ្ចឹងបងប្អូនជនរួមជាតិសូមមេត្តាគុំផ្លេចបាទស្ពានអូជិនជៀនបាទគឺជាស្ពានបុរាណជាការពិតទៅបើសិនជាយើងជិះឡានពីលើផ្លូវហើយយើងមើលមិនឃើញទេពីព្រោះថាជ្រុងមកខាងដែលជាប់នឹងផ្លូវហ្នឹងគឺត្រូវបានបិទភ្ជិតក៏ប៉ុន្តែនៅពេលដែលយើងធ្វើដំណើរមកមកខាងទៀតទៅបានយើងដឹងថាទីនេះគឺមានស្ពានបុរាណបាទឥឡូវយើងដើរមើលទាំងអស់គ្នាបាទសូមអរគុណអ៊ំបាទជម្រាបអ៊ំសូមឲ្យអ៊ំមានសម្ដាងល្អអាយុយឺនយូរណាអ៊ំអរគុណអ៊ំបាទអរគុណបាទបាទវេបាទបាទលោកស្រីជាទីគោរពនៃទីប្រទេសបាទពេលនេះគឺសូមគ្រប់អញ្ជើញយើងមើលបទទិដ្ឋភាពបាទផ្នែកខាងលើស្ពានបាទនេះគឺទិដ្ឋភាពនៅផ្នែកខាងលើហើយបាទហើយខ្ញុំនឹងបង្ហាញជូនបន្តិចនេះគឺទិដ្ឋភាពពីលើបាទហើយនោះផ្លូវជាតិបាទមានម៉ូតូរថយន្តបើកបរឆ្លងកាត់បាទទៅមកបាទហើយនៅក្បែរនេះគឺមានបងប្អូនជីវករគាត់លក់ដូរអញ្ចឹងនៅកន្លែងនេះ
គឺស្ពាននេះគឺចាប់ដើមពីកន្លែងលោកតាកុងនេះបាទរហូតដល់ទៅខាងនោះបាទរហូតដល់ទៅខាងនោះនេះនេះគឺផ្នែកខាងលើបាទក៏បន្តែចំពោះបង្កាន់ដៃចំពោះរូបនេះជាធម្មតាស្ពានផ្សេងៗយើងតែងឃើញប៉ុន្តែស្ពាននេះយើងមិនឃើញទេតនោដោយសារថាជាធ្លាក់ទៅនោះធ្លាក់មកខាងក្រោមឬក៏បាត់បង់ដោយប្រការណាមួយខ្ញុំមិនដឹងទេបាទនេះបាទយើងបន្តដំណើរមកទៀតបាទទីនេះឃើញមានថ្មបាយក្រៀមជាច្រើនដុំបាទដែលត្រូវបានធ្លាក់រលុះមកខាងក្រោមបាទហើយនេះទៀតសោតក៏ដូចគ្នាដែរបាទហើយតាមដែលអមមានប្រសាសន៍មកមិញហ្នឹងកន្លែងនេះគឺបានផ្ដល់ជាម្លប់សម្រាប់ប្រជាពលរដ្ឋដែលគាត់ពេចពីសង្គ្រាមទម្លាក់ក្របែករបស់អាមេរិកកាំងហើយគាត់បានយកជើងអូផ្លូវទឹករបស់ស្ពាននឹងឯងគឺចូលដើម្បីនឹងកិច្ចពីការទម្លាក់ក្របែកបាទនេះរហូតមកដល់នេះបាទថែមទៀតអញ្ចឹងទេបើសិនជាលោកលោកស្រីបាទនៅក្នុងខេត្តសៀមរាបបាទបើសិនជាបានឱកាសទំនេរគឺសូមមេត្តាគុំភ្លេចបាទអញ្ជើញមកទស្សនាស្ពានបុរាណរបស់យើងគឺឈ្មោះថាស្ពានអូចិនចៀនបាទដែលស្ថិតនៅក្នុងភូមិអូចិនចៀនឃុំរលួសស្រុកប្រាសាទបាគងបាទខេត្តសៀមរាបដែលឃុំរលួសនេះគឺជាឃុំមួយឬក៏ស្រុកប្រាសាទបាគងនេះជាស្រុកមួយដែលស្ថិតនៅក្នុងអតីតនៃរាជធានីបុរាណរបស់យើងគឺឈ្មោះថារាជធានីហរិហរាល័យបាទហើយហរិហរាល័យនេះគឺមានប្រាសាទជាច្រើនបាទឧទាហរណ៍ដូចជាប្រាសាទបាគងបាទហើយក្បែរនឹងប្រាសាទបាគងនោះសង្កេតឃើញមានប្រាសាទព្រះគោបាទដែលត្រូវបានកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទឥន្ទ្រវរ្ម័នទី1នៅក្នុងឆ្នាំ779បាទហើយប្រាសាទបាគងនេះគឺកសាងនៅក្នុងឆ្នាំ881បាទដោយព្រះរាជាដែលមានព្រះនាមថាព្រះបាទឥន្ទ្រវរ្ម័នទី1ដូចគ្នាបាទក៏ប៉ុន្តែនៅក្បែរនឹងស្ពាននេះដដែលយើងសង្កេតឃើញមានបារាយដែលឈ្មោះថាឥន្ទ្រតដកៈបាទដែលមានបណ្ដោយរហូតដល់3គីឡូម៉ែត្រហើយនឹងទទឹង800ម៉ែត្រដែលអាចផ្ទុកទឹកបានចំនួនប្រមាណជា30លានម៉ែត្រត្រីគុណឬក៏30លានម៉ែត្រគីបបាទសម្រាប់ធ្វើនៅរបបកសិកម្មបាទអញ្ចឹងទេបារាយហ្នឹងគឺតាមដែលខ្ញុំបានសិក្សាគឺឃើញថាត្រូវបានទទួលទឹកបាទហូរចូលនៅក្នុងរដូវវស្សាមានន័យថាពេលដែលរដូវវស្សាគឺទឹកបារាយហ្នឹងគឺត្រូវទទួលយកពីបណ្ដាញខ្សែទឹកដែលហូរកាត់ដែលមានយើងសង្កេតឃើញមានស្ទឹងធំនៅខាងកើតស្ពាននេះបាទបានន័យថាសម្រាប់ជាការបង្ហូរចូលបាទហើយបច្ចុប្បន្ននេះសង្កេតឃើញថានៅបារាយយើងនៅរដូវវស្សាគឺមានទឹកប៉ុន្តែមិនច្រើនដូចជាសម័យបុរាណទេបាទហើយនៅចំកណ្ដាលបារាយហ្នឹងគឺសង្កេតឃើញមានប្រាសាទមួយដែលមានភាពល្បីល្បាញល្បីរន្ទឺដែរនៅក្នុងទីក្រុងហរិហរាល័យហ្នឹងគឺប្រាសាទលលៃបាទអញ្ចឹងលេប្រាសាទលលៃហ្នឹងគឺបច្ចុប្បន្ននេះកំពុងតែធ្វើការជួសជុលដោយអាជ្ញាធរបាទអប្សរាបាទក៏ដូចជាខាងផ្នែក UNESCO រដ្ឋាភិបាលរបស់យើងធ្វើយ៉ាងណាដើម្បីឲ្យគម្រោងនៃប្រាសាទហ្នឹងគឺមានលក្ខណៈរឹងមាំបាទរឹងមាំបាទលោកស្រីជាទីគោរពនៃជាទីមេត្រីបាទយើងជាកុលបុត្រខ្មែរអ្នកស្នេហាជាតិស្នេហាវប្បធម៌បាទស្នេហាសិល្បៈក៏ដូចជាស្នេហាវិស័យបេតិកភណ្ឌអរិយធម៌វប្បធម៌ជាតិបាទសូមមេត្តាកុំមើលរំលងបាទអំពីកេរដំណែលរបស់បុព្វបុរសនៅពេលដែលយើងឃើញថាយើងមានការ
ចេះអរគុណចេះតបគុណចេះអភិរក្សថែរក្សាការពារអ្វីដែលជារបស់បុរាណកុលបុត្រខ្មែរយើងនៅចំណិនក្រានក្រោយក៏នឹងជួយការពារថែរក្សាអភិរក្សនៅអ្វីដែលជារបស់លោកអ្នកផងដែរអញ្ចឹងទេយើងទាំងអស់គ្នាគឺសូមមេត្តាចូលរួមឲ្យបានសស្រាក់សស្រាំដើម្បីធ្វើយ៉ាងណាគឺលើកស្ទួយផ្សព្វផ្សាយហើយនឹងដល់តម្លៃដល់គេមរតកដូនតារបស់យើងឲ្យបានខ្ពង់ខ្ពស់បើសិនជាយើងមិនធ្វើយើងមិនការពារយើងមិនថែរក្សាទេវត្ថុអស់ទាំងឡាយនោះវានឹងអាចមានការបាត់បង់រលុះខូចខាតទៅហើយដែលជាការបង្កធ្វើឲ្យអ្នកជំនាន់ក្រោយគឺមិនអាចស្គាល់បានអញ្ចឹងទេថ្មមួយដុំបាទគឺអាចមានតម្លៃស្មើនឹងមាសមួយដុំដូចគ្នាដែរបាទពីព្រោះតាមថ្មខ្លះៗគឺវាបានភ្ជាប់ទៅដោយសិលាចារឹកដែលយើងសិក្សាស្រាវជ្រាវមិនទាន់ទៅដល់បើសិនជាវាបាត់ថ្មឬក៏ខូចខាតថ្មឬក៏បែកបាក់ថ្មសិលាចារឹកនោះក៏បែកបាក់ទៅជាមួយផុសតាងយើងក៏អាចបាត់ដូច្នេះមានន័យថាគួរកបីថែរក្សាការពារឲ្យបានខ្ជាប់ខ្ជួននៅអ្វីដែលជាគេមរតករបស់ជាតិខ្មែររបស់ដូនតាខ្មែរដែលលោកបានបន្សល់ទុកឲ្យយើងទាំងអស់គ្នាបាទសម្រាប់ពេលនេះខ្ញុំបាទសូមសម្ដែងនូវការអរគុណបាទយ៉ាងជ្រាលជ្រៅចំពោះលោកលោកស្រីបាទហើយសូមខន្តីអភ័យទោសបាទចំពោះការធ្វើបទបង្ហាញឬក៏អត្ថាធិប្បាយដោយផ្ទាល់នេះមានកំហុសខុសឆ្គងអ្វីមួយសូមខន្តីនិងអភ័យទោសបាទសូមខន្តីនិងអភ័យទោសហើយយើងខ្ញុំបាទខិតខំប្រឹងប្រែងនិងកែច្នៃយ៉ាងណាដើម្បីឲ្យការផ្សព្វផ្សាយនេះរឹតតែបានផ្ដល់នៅតម្លៃនិងគុណប្រយោជន៍សម្រាប់លោកអ្នកបាទក្នុងពេលថ្ងៃអនាគតជាបន្តទៅទៀតបាទអញ្ចឹងទេនៅក្នុងពេលនេះសូមជម្រាបលាពីលោកស្រីមួយរយៈសិនសូមគោរពជូនពរដល់លោកស្រីប្រិមិត្តបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមលោកបានជួបប្រទេសតែសេចក្តីសុខសុភមង្គលសិរីសួស្តីមហាប្រសើរគ្រប់ក្រុមគូសាកំបីគ្លៀងគ្លាឡើយបាទសម្រាប់ពេលនេះគឺសូមគោរពនិងសូមជម្រាបលាបាទអរគុណបាទបាទឥឡូវមុនអរគុណទៅមើលតាកងទៅសិននេះតាកងនៅរបស់ផង